ឈឺចិត្តរឿងប្តីមានស្រីមធ្យមងុំស្រីម្នាក់ហ្នឹងគឺជាម៉ែរបស់យើងហើយរឿងហ្នឹងដែរគឺជារឿងពិតដែលបានកើតឡើងក្នុងប្រទេសឥណ្ឌូនេស៊ីជារឿងដែលល្បីខ្លាំងមែនតើដល់ថ្នាក់គេយកទៅធ្វើជាភាពយន្តកតតែរឿងហ្នឹងដែរខ្ញុំដឹងមកពី follower របស់ខ្ញុំទេដំបូងឡើយនៅក្នុងឆ្នាំ2017មាននារីម្នាក់ដែលមានឈ្មោះថា Norma បានជួបបុរសម្នាក់ដែលមានឈ្មោះថា Rosie កាលហ្នឹងពីរនាក់ហ្នឹងនៅក្មេងដែរទេ10ប្រហែលឆ្នាំជាងហើយក៏បានស្រឡាញ់គ្នាតាក់ទងគ្នាបាន3ឆ្នាំពេលហ្នឹងអត់ទាន់រៀបការទេនៅជាសង្សារនៅឡើយ Norma ហ្នឹងបានបើកទូរស័ព្ទខាងប្រុសហើយក៏ឃើញ chat ដែល chat ហ្នឹងគឺនិយាយជាមួយម្ដាយរបស់នាងម្ដាយរបស់នាងមានឈ្មោះថា Rihanna បាន chat ទៅសង្សារនាងហើយក៏និយាយពាក្យថាឥឡូវនេះទើបតែចេញពីងូតទឹកកំពុងតែរៀបនឹងស្លៀកខោអាវហើយខាងប្រុសវិញអត់និយាយឲ្យច្រើនទេវីដេអូ call ទៅហ្មងប៉ុណ្ណឹងគួរតែយល់แล้วណាថាទំនាក់ទំនងពីរនាក់ហ្នឹងគឺម៉េច Norma ឃើញ chat បែបហ្នឹងហើយក៏ទៅសួរខាងប្រុសទាមទារការបកស្រាយមិនបានធ្វើចឹងអីចឹងណាខុសតាឡើងច្បាស់ចេះខាងប្រុសបែរជានិយាយពាក្យថា Norma ហ្នឹងយល់ច្រឡំហើយគាត់អត់បានធ្វើចឹងទេ Norma ក៏ប្រាប់ឪពុករបស់នាងពីរឿងហ្នឹងឯម៉ែ Norma ហ្នឹងក៏មកលៀងខ្លួនដែរថាគាត់អត់បានធ្វើចឹងទេបន្ទាប់មកខាងប្រុសក៏សុំទោស Norma ហើយនិយាយពាក្យថាខ្លួនស្រឡាញ់ Norma ខ្លាំងត្រឹមតែពាក្យប៉ុណ្ណឹង Norma ចិត្តទន់វិញបដៅឪពុក Norma ប្រាប់ Norma ចេះកុំតាក់ទងជាមួយបុរសហ្នឹងទៀតអត់ល្អទេតែ Norma វិញបែរជាប្រកែកនៅតែចង់តាក់ទងទៀតសម្ដីធ្ងន់ទៅកាន់ឪពុកបើប្រឯងអត់ឲ្យខ្ញុំតាក់ទងគេខ្ញុំឈួតទៅធ្វើម៉េចឪពុកគ្រាន់តែឮពាក្យហ្នឹងភ្លាមឡើងហ៊ានខាត់កូនវិញបដៅព្រោះអី Norma គឺជាកូនស្រីតែម្នាក់របស់គ្រួសារណា Norma នាងតែងតែជឿជាក់ថានាងអាចកែខាងប្រុសបានចឹងហើយនៅក្នុងឆ្នាំ2021ពួកគេក៏បានរៀបការរៀបការហើយ Norma ហើយនឹងប្តីក៏បានរើចេញទៅនៅផ្ទះជួលហើយម៉ែហ្នឹងឮថាកូនរើទៅនៅផ្ទះជួលជេរផងអីផងដោយសារធ្វើឲ្យគាត់ពិបាករឿងហូបចុកតែហូបចុកនេះមិនមែនសំដៅទៅដល់ម្ហូបទេទោះបីរើផ្ទះហើយក៏ដោយពួកគេនៅតែមិនឈប់តាក់ទងគ្នាឡើយនៅខែ10ឆ្នាំ2022អ្នកចិត្តខាងឆ្ងល់ថាម៉េចម៉ែក្មេកហ្នឹងមកលេងកូនប្រសារហូតតែពេលមកលេងហ្នឹងកូនស្រីអត់ដែរនៅផ្ទះទេដោយសារតែគ្នារវល់ធ្វើការដោយសារតែឆ្ងល់ខ្លាំងពេកអ្នកចិត្តខាងក៏លួចមើលក៏ឃើញម៉ែក្មេកនិងកូនប្រសារធ្វើអំពើមិនគប្បីឃើញលើកទី1អ្នកចិត្តខាងអត់និយាយឲ្យច្រើននេះដល់ពេលលើកទី2ត្រូវជាខែ11ឆ្នាំ2022ម៉ែក្មេកនិងកូនប្រសារនៅតែធ្វើអារឿងបែបហ្នឹងទីអ្នកចិត្តខាងក៏ទ្រាំលែងបានហៅមេភូមិសម្រុកចូលផ្ទះហ្នឹងតែម្ដងចាប់អំពើសាហាយស្មន់រវាងកូនប្រសារហើយនិងម៉ែក្មេកតែពេលគេចាប់រឿងសាហាយស្មន់ហ្នឹងណម៉ាអត់នៅទេរវល់ធ្វើការដឹងតាមពាក្យគេប្រាប់តាមក្រោយទេបន្ទាប់ពីដឹងនាងឈឺចិត្តខ្លាំងមែនតើហើយក៏បង្ហោះរឿងគ្រប់យ៉ាងចូលទៅក្នុង TikTok រឿងហ្នឹងក៏ល្បីខ្លាំងទៀតដល់ថ្នាក់គេហៅណម៉ាទៅសម្ភាសសាកសួរធ្វើតើ view ពីរឿងអស់ហ្នឹងឡើង23លាននាក់អអាខាងប្រុសវិញគ្មានភាពអៀនខ្មាស់ទាល់តែសោះហ៊ានប្តឹងណម៉ាវិញទៀតពីបទធ្វើឲ្យខូចកិត្តិយសហើយរឿងបែបហ្នឹងមានណាគេកាន់ជើងខាងប្រុសអីណម៉ាទទួលបានសំណង4400ដុល្លារថ្លៃលើកទឹកចិត្តទៀតនិយាយពីម៉ែវិញម្ដងបន្ទាប់ពីរឿងហ្នឹងកើតឡើងរឿងហ្នឹងល្បីហើយគាត់ចាប់ផ្ដើមមានអារម្មណ៍ថាអាម៉ាស់ជាខ្លាំងទៅកន្លែងណាក៏គេថាឲ្យដែររួចហើយក៏ chat ទៅណម៉ាដោយនិយាយពីថាបើម៉ែអាចជ្រើសរើសស្លាប់បានណាម៉ែនឹងស្លាប់ឲ្យមើលហ្មងឲ្យតកូនសប្បាយចិត្តម៉ែទទួលយកលែងបានហើយកូនគឺជាកូនស្រីតែម្នាក់របស់ម៉ែតែបើគេចាប់ទុកយើងជាកូនណាគេក៏មិនធ្វើរឿងអញ្ចឹងតាំងពីដើមទេស្អប់មែនតើពួកធ្វើខុសហើយចុងក្រោយមកធ្វើតួកំសត់អីណាចុងក្រោយណម៉ាក៏បានលែងលះប្តីចំណែកឪពុកណម៉ាហ្នឹងក៏បានលែងម៉ែហ្នឹងចោលដែរបន្ថែមពីលើហ្នឹងគេបានកាត់ទោសឲ្យរូស៊ីជាប់គុក9ខែចំណែកម៉ែវិញជាប់គុក8ខែចុះអ្នកទាំងអស់គ្នាវិញបន្ទាប់ពីស្ដាប់ហើយមានមតិយោបល់យ៉ាងណាដែរកុំភ្លេច comment នៅខាងខ